បងធ្វើម៉េចជីកុំឲ្យឆាប់អស់ស្បែកអង្គយ៉ាបាទសំណួរល្អបងប្អូនណាអត់ដែលមានពីណាសួរទេក្បួនឯជីកុំឲ្យឆាប់អស់ស្បែកអង្គយ៉ាបងប្អូនខ្ញុំជិះម៉ូតូអង្គយ៉ាអស់ជិះច្រើនគ្រឿងហើយប៉ុន្តែអត់ដែលមានប្រវត្តិអស់ស្បែកមិនទេបងប្អូនណានៅតែខ្លាំងដោយសារខ្ញុំមានតាក់ទិចក្នុងការប្រើអញ្ចឹងថ្ងៃនេះក៏ចែកម្លែកឲ្យបងប្អូនបានដឹងទៅហើយប្រហែលជាអាចនឹងបង្ហាញបងប្អូនបន្តិចចាំមើលមានពេលណាឥឡូវយើងគ្រាន់តែនិយាយធូរៗសិនក្បួនដែលខ្ញុំជិះបងប្អូនខ្ញុំអបអង្គយ៉ាតែនៅពេលដែលផ្លូវស្ទះឬក៏យើងចេញដេប៉ាដំបូងដែលយើងអបណាឬក៏ពេលយើងអស់ល្បឿនគឺយើងឈប់យើងចាំ stop យ៉ាងអីចឹងគឺយើងច្បាច់អង្គយ៉ាច្បាច់លែងតិចតិចចឹងទៅណាអបហើយខ្ញុំការពេលដែលខ្ញុំប្រឡែងហ្នឹងក៏ខ្ញុំអត់មួហ្គាខ្លាំងដែរគឺខ្ញុំប្រឡែងតាមមួយក្រង់ទីម៉ូតូតិចតិចចឹងឲ្យវាទៅណាកាលណាយើងមួហ្គាខ្លាំងម៉ាស៊ីនវាប្រឹងទួងខ្លាំងចឹងពេលដែលស្បែកវាប៉ះជាមួយនឹងម៉ាស៊ីនគឺវាធ្វើឲ្យស្បែកហ្នឹងទួងខ្លាំងវាឆាប់អស់បាទបើសិនជាយើងលេង track race អីអាហ្នឹងវាអីទេយើង race យើងប៉ុណ្ណឹងទៅតែយើងលក្ខណៈយើងជិះធម្មតាអញ្ចឹងយើងបន្លែងតិចតិចទៅបើសិនជាម៉ាស៊ីនរលត់យើងថែមហ្គារ៉ាន់តិចបានហើយបាទអញ្ចឹងវាលក្ខណៈយើងមួងងយើងបន្លែងងងបន្លែងចាប់បន្លែងចាប់វិញពេលផ្លូវស្ទះហ្នឹងឆាប់អស់ស្បែកហើយបាទអញ្ចឹងយើងបន្លែងតិចតិចមកបានហើយម៉ាស៊ីនវានៅក្រង់ទីទៅឬក៏យើងថែមហ្គាបន្តិចមកបានហើយណាកុំឲ្យវាលត់ហ្នឹងហើយអញ្ចឹងខ្ញុំជិះម៉ូតូអង្គយ៉ាតាំងពីជំនាន់ FZ មកគឺដៃមានប្រវត្តិអស់ស្បែកមិនទេបងប្អូនណាបាទហើយមួយទៀតតិចនិចមួយទៀតដែលបងប្អូនយើងកម្រធ្វើតាមខ្ញុំបាទពេលខ្លះខ្ញុំនិយាយទៅបងប្អូនខ្ញុំនិយាយនៅខាងក្រៅបងប្អូនគាត់ថាជិះចឹងឆាប់ខូចប្រអប់លេខប្រអប់អីណាខ្ញុំជិះមកយោអត់ដែលខូចទេបងប្អូនណាបាទក្បួនមួយទៀតហ្នឹងដែលបងប្អូនកម្រនឹងធ្វើតាមខ្ញុំអានេះយើងអត់និយាយពីប្រព័ន្ធ Quick C ទេយើងនិយាយពីចង្កឹះលេខធម្មតាដូច MSX អីចឹងណាអញ្ចឹងរាល់ការបញ្ចូលលេខរបស់ខ្ញុំពេលដែលល្បឿនពងជក់ហើយលឿនហើយយើងអាចប្រឡែងអង្គយ៉ាផុតហើយណាគឺខ្ញុំអត់ប្រើអង្គយ៉ានឹងទៀតទេគឺខ្ញុំប្រឡែងចោលខ្ញុំជិះទៅដៃមួយខាងមួលចាំតមួហ្គាឆ្កឹះលេខបានហើយណានៅពេលដែលយើងមួហ្គាជាប់យើងឆ្កឹះលេខវាប្រកាសជាអត់ចូលទេត្រូវទេម៉ូតូដែលអត់មានប្រព័ន្ធ Quick Shift ណាអញ្ចឹងយើងឆ្កឹះលេខយើងមួហ្គាជាប់ឆ្កឹះអត់ចូលទេតោះតែយើងតម្លាក់ក្រង់ទីម៉ាស៊ីនចុះបានយើងឆ្កឹះលេខចូលណាបាទដោះលេខក៏ដូចគ្នាពេលដែលយើងដោះលេខអញ្ចឹងដល់ពេលដែលយើងជិះអញ្ចឹងទៅស្បែកអង្គយ៉ាយើងហើយនឹងម៉ាស៊ីនតែវាកំពុងរវិលវាអត់លែងចេញពីគ្នាទេបងប្អូនណាវាអត់លែងចេញពីគ្នាអញ្ចេះទេធម្មតាម៉ាស៊ីនកំពុងរវិលចេះហើយអានេះស្បែកអង្គយ៉ាយើងដល់ពេលដែលយើងចាប់អង្គយ៉ាវាហែកចេញលែងចេះដល់ពេលយើងបលែងអង្គយ៉ាអស់ទៅវាហឹបចូលគ្នាចេះបាទហឹបចូលគ្នាអញ្ចឹងទៅបានវាស្មើណែនទៅវាទួងកង់យើងទៅមុខបាទដល់កាលណាយើងចាប់លែងវាដូចស្បែកប្រាំងយើងអញ្ចឹងណាបងប្អូនបាទវាលែងចាប់លែងអញ្ចឹងទៅវាឆាប់អស់ស្បែកអញ្ចឹងក្បួនដែលខ្ញុំជិះម៉ូតូរាល់ពេលដែលល្បឿនជក់យើងអាចបលែងអង្គយ៉ាអស់ហើយគឺខ្ញុំបញ្ចូលលេខ2លេខ3អីហ្នឹងគឺខ្ញុំអត់ប្រើអង្គយ៉ាទៀតទេគឺខ្ញុំប្រើតែដៃទេបាទខ្ញុំបញ្ចូលលេខ2ខ្ញុំបលែងហ្គាពឹបឆ្កឹះចូលផ្លុកបាទហើយមួលទៀតហើយដូចអាសងអញ្ចឹងបាទអញ្ចឹងដល់ពេលចូលលេខ3ពឹបខ្ញុំបលែងហ្គាខ្ញុំឆ្កឹះលេខចូលផ្លុកបាទអញ្ចឹងម៉ាស៊ីនហើយនឹងស្បែកហ្នឹងគឺវានៅជាប់គ្នារហូតចែវាអត់មានបលែងពីគ្នាបានទេអញ្ចឹងកតាហ្នឹងវាធ្វើឲ្យស្បែកយើងគង់វង្សបានយូរហើយសួរថាប្រអប់លេខយើងខូចគឺអត់ទេបាទខ្ញុំជិះមកយោដែលមានប្រវត្តិខូចប្រអប់លេខអីដោយសារធ្វើអញ្ចឹងអត់មានទេបាទអាហ្នឹងក្បួនរបស់ខ្ញុំបាទបើបងប្អូនគិតយ៉ាងណាអាហ្នឹងជារឿងរបស់បងប្អូនណាហើយរាល់ពេលដែលយើងសាងលេខក៏ដូចគ្នាពេលដែលខ្ញុំសាងលេខមកក្រោយវិញគឺខ្ញុំគ្រាន់ណាញាក់ហ្គាឲ្យវាឡើងតិចមកញាក់ឲ្យឡើងតិចមកប្រឡែងទៅយើងជន់តម្លាក់ខឹបមកអត់អីទេណាបាទឬក៏បងប្អូនអត់ចេះអាហ្នឹងគេហៅ flipper ដៃបើបងប្អូនអត់ចេះទេបងប្អូនយកជើងជន់ច្បាច់អង្គយ៉ាជន់ទៅអត់អីទេណាបាទយើងឈប់ពេលយើងត្រូវដល់គោលដៅទៅត្រូវឈប់កុងទ័រ0ហ្មងយើងច្បាច់ជាប់ទៅពេលយើងឈប់ចាយើងជន់លេខវាផ្ដាច់ឲ្យអស់ទៅណាបាទអត់អីទេហ្នឹងហើយអញ្ចឹងក្បួនខ្ញុំជិះគឺអញ្ចឹងរាល់ដងមិនថាតាំងពី SF MSX អីមកហ្នឹងខ្ញុំជិះតែអញ្ចឹងទេបងប្អូនណាបាទអញ្ចឹងម៉ូតូឥឡូវយើងដូចគ្នាជំនាន់ R6 R1 ហ្នឹងខ្ញុំជិះតែអញ្ចឹងដែរពេលវាអត់មាន Quick Shift ហ្នឹងហើយទើបតែក្រោយមកខ្ញុំទិញអា Quick Shift ដាក់ទាំងទៅវារៀងស្រួលបាទយើងមួអត់ទៅជាប់ហ្នឹងចាំតែឆ្កឹះបញ្ចូលទៅបានហើយអូខេ ចឹងបើបងប្អូនធ្វើតាមហ្នឹងក៏ធ្វើទៅបើមិនធ្វើខ្លាចខូចម៉ូតូអីហ្នឹងក៏ជារឿងបងប្អូនខ្ញុំមិនហ៊ានបខំទេបាទហើយក៏អត់មានអំណះអំណាងណាមកនិយាយដែរគឺខ្ញុំអាហ្នឹងជាបទពិសោធន៍របស់ខ្លួនខ្ញុំផ្ទាល់ណាបាទរៀងវែងតិចបាយបាយ។